វណ្ណេសវណ្ណភូមិគម្រោងដីឡូលំនៅឋានដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញផ្លូវជាតិលេខ4ទល់មុខផ្សារបៃចានតាមផ្លូវក្រវ៉ាត់ក្រុងលើបឿនលឿនលេខ 42ដែលជាតំបន់មានរោងចក្រសហគ្រាសមានប្រព័ន្ធទឹកភ្លើងប្រព័ន្ធលូគ្រប់គ្រាន់អតិថិជនអាចជាវនៅគម្រោងដីឡូលំនៅឋានវណ្ណេសវណ្ណភូមិទទួលបានប្លង់រឹង 100%